យាយចឹងអ្នកទាំងពីរសំរំដីហើយនៅពីកាគឺសំណៃគេសួយតាមតាមយើងមិនចាញ់ទេមិនចាញ់ទេបងតើអូនឯងកាហើយសុំរំលឹកហើយតើបងយកអូនឯងធ្វើប្រពន្ធរបស់បងអញមកដៃលើអញអាយូយូមកចង់បានសងសារខ្ញុំធ្វើប្រពន្ធវាអាងប់ចំហើយចង់ទិញប្រពន្ធអញឯងមកឲ្យលុយមកណែចង់លុយខ្ញុំអីគេបងពិតជាសំណាងមែនមនុស្សល្ងង់ដូចបងដែលបានអូនធ្វើជាប្រពន្ធរបស់បងបងល្ងង់បន្តិចមែនតែបងឆ្លូតចេះកែពីអាក្រក់មកល្អជាពិសេសបងអាចទទួលយកនៅចរិតអូនគ្រប់យ៉ាងឥឡូវបងល្ងង់តែតទៅមុខទៅអូនក៏ថាបងនឹងបកាយជើងនេះនិយាយពីសម្រស់វិញស្្វៃត្បិតទៅមុខបងរៀងឆែបន្តិចមែនតែសំខាន់បាទអូនបងអរគុណអូនហើយអូនក៏អញ្ចឹងដែរទោះជាអូនខ្លាចបន្តិចមែនតែរៀងអូនស្អាតបងនឹងខំរកលុយឲ្យអូនទិញលេលៀបឲ្យសោះចាំពេលយើងមានលុយចាំអូននាំបងទៅកន្លែងលាងឡានឲ្យគេបោលាមុខបងឲ្យបាត់ឆែបបងអរគុណអូនណាស់ដែលគិតគូរដល់បងយើងជាប្រិយប្រពន្ធនឹងគ្នាត្រូវតែចេះគិតគូរពីគ្នាអញ្ចឹងហើយអូនផ្ទះហ្នឹងឯងដូចលើដំណឹងថាទៅទៅការរួចសាចូលទៅសួរមើលមើលសួស្ដីអ្នកទាំងពីរចាសួស្ដីហើយអ្នកទាំងពីរជាអ្នកណាមកផ្ទះខ្ញុំមានការអីមែនអ្នកទាំងពីរជាប្ដីប្រពន្ធគ្នាមែនចាខ្ញុំគឺជាប្ដីប្រពន្ធនឹងគ្នាអ្នកទាំងពីរការជាមួយគ្នាយូរនៅពួកខ្ញុំទៅទៅការបានមួយថ្ងៃហ្នឹងអ្នកទាំងពីរស្រឡាញ់គ្នាអត់ហ្នឹងបើពួកខ្ញុំនឹងស្រឡាញ់គ្នាខ្ញុំការជាមួយគ្នាធ្វើអីហើយស្រឡាញ់គ្នាយូរនៅអ្នកទាំងពីរមកពីណាថៃបានមកសួរដូចជំរឿនប្ដីប្រពន្ធខ្ញុំអញ្ចឹងឆ្លើយសិនមកចាំពួកយើងប្រាប់ខ្ញុំស្រឡាញ់គ្នាបានមួយខែហើយហើយការហ្នឹងមានម៉ែឲ្យជំទាស់អត់គាត់អត់មានជំទាស់ផងគាត់ពេញចិត្តឲ្យខ្ញុំការជាមួយគ្នាអូនអូនឯងស្រឡាញ់ប្ដីអូនឯងអត់មិនបែរសួរអញ្ចឹងបើខ្ញុំកាជាមួយប្តីខ្ញុំមិនអោយឆ្លាញ់ប្តីខ្ញុំអោយឆ្លាញ់អ្នកណាបងបងឯងឆ្លាញ់ប្រពន្ធមកឯងអត់ខ្ញុំឆ្លាញ់ទេបានស៊ូអញ្ចឹងនិយាយអញ្ចឹងអ្នកទាំងពីរសំរំដីហើយនៅពីកាគឺសំណៃគេសួយតាមតាមយើងបងនិយាយការងារទៅបងនិយាយជាមួយគាត់ច្រើនដែរហើយចេះទេខ្ញុំមានដំណងតោះទៅយកប្រពន្ធ4ទៅមកខោក្រុងប្រពន្ធទី1កំមប្រពន្ធ3ទៀតយកប្រពន្ធទៅទៅនឹងការរួចទៅមកខោក្រុងអ្នកទាំងពីរកាហើយហើយក៏សំរំដីហើយដែរអញ្ចឹងលោកប្រពន្ធឲ្យខ្ញុំមកណែពីអ្នកឯងឈួតទេមកសុំទិញប្រពន្ធនឹងពីអ្នកឯងនឹងលប់មែនអូនពីអ្នកឯងឈួតមកទូលប់លប់ឥឡូវសុំទិញប្រពន្ធទៀតពួកខ្ញុំឈួតទេតែប្តីខ្ញុំគាត់មានដំណោបែបហ្នឹងទោះតែបានប្រពន្ធ4មិនគ្រូមិនកាច់គ្រូកាច់មិនកាច់មានអីពាក្យប្រពន្ធជាមួយពួកយើងនិយាយរឿងមកពួកឯងតើអូនអូនឯងទៅធ្វើប្រពន្ធបងទៅតើនៅអីជាមួយអាប្តីមកដោយគេកាប់ពីបឋមនោះណែឯងថាបានបឋមប្តីខ្ញុំទៅបាញ់ជាមួយគាត់បែបណាខ្ញុំមិនបានគាត់ណាបងគ្នាមកនិយាយបាយបាយឆោលោកគ្នាយឹមតែយ៉ាងទៅឥឡូវបងឯងលោកប្រពន្ធរបស់ខ្ញុំមកខ្ញុំឲ្យ10000ដុល្លារបងឯងយក5000ទៅដងប្រពន្ធមួយទៀតទៅហើយក៏អាចយកប្រពន្ធដែលស្អាតជាងនេះដែរទៅស្ដាយអីប្រពន្ធឡើងខ្មៅដូចកវីនឹងណែលោកឲ្យល្មមល្មមមកណែងើយនិយាយចឹងទៀតឆាប់និយាយពីទេយ៉ាងបងបងមិនកើតទេតោះយើងទៅវិញបើនៅងាប់ឡើយមិនចាញ់ទេមិនចាញ់ទេមើលមិនបានលឿនទេចាញ់ទេដំណំដំណំតាវាស្អីដើរទិញប្រពន្ធគេយកធ្វើប្រពន្ធគេអញទៅការបានមួយយប់សំណេកបានមួយយប់ហើយចង់ទិញប្រពន្ធអញហ្នឹងចិត្តងាប់ហើយចូលមកទៀតនឹងងាប់ហើយពួកអលប់នេះងាប់វិញពួកណានិយាយឈួតឈួតមកអូនញ៉ាំទៀតអូនណៃឈ្មោះអីហឺឈួតទៅដឹងធ្វើសង្សារគ្នាពីរខែហើយមិនទាន់ចាំឈួតខ្ញុំទៀតមកបងភ្លេចមែនធ្វើម៉េចខ្ញុំឈ្មោះអាចីអូនឃើញហើយអូនឈ្មោះអាចីខ្ញុំប្រាប់ចៅឲ្យពាត់រងហើយនៅមិនចាំឈួតខ្ញុំទៀតឲ្យទៅជួបមុខគ្នាពេលណាដល់ទៅសួរឈ្មោះខ្ញុំហើយអូនយើងមកធ្វើអីក្រែងបងឯងណែហៅខ្ញុំមកហើយមិនបានមកសួរខ្ញុំវិញ
បងភ្លេចបាត់ថាមកធ្វើអីឥឡូវអូនចង់ធ្វើអីខ្ញុំគ្មានចង់ធ្វើស្អីផងបើអត់ធ្វើអីអញ្ចឹងយើងធ្វើអីថាមិនដឹងធ្វើស្អីទេនៅទៅសួរទៀនជុំអញទៅធ្វើអីវៃហើយអូនឯងក៏មិនដឹងធ្វើអីអញ្ចឹងយើងមិនធ្វើអីបានហើយជុំមកច្រើនពេកស៊ីអស់អង្គទៅផ្ទះអូនឹងហើយយើងស៊ីអស់ទៅផ្ទះអាបើស៊ីអស់ហើយនៅស្អីទៀតចុំយ៉ាប្រពន្ធ3រើមិនទាន់បានមួយផងបងលក់ក្មេងក្មេងប្រៃប្រពន្ធគ្នាមែនចូលទៅមើលមើលក្មេងក្មេងអញ្ចឹងស្រួលនិយាយគ្នាហេអូនកំពុងធ្វើអីហ្នឹងធ្វើខ្ញុំមិនដឹងធ្វើអីផងបងសួរពូនឯងហ្នឹងថាកំពុងធ្វើអីថាដឹងធ្វើអីទេខ្ញុំកំពុងអង្គុយលេងហើយបងទាំងពីរមករកខ្ញុំមានការអីមីអូននេះនិយាយមកសួរស្ដាប់គ្នាអានេះនិយាយមកឌឺមកគាត់នឹងតែប៉ុណ្្នឹងហើយពួកអូនទាំងពីរប្តីប្រពន្ធនឹងគ្នាមែនអត់ទេពួកយើងជាសង្សារនឹងគ្នាតាពួកអូនចេះរកគ្នាឃើញមួយមុខដូចស្វាមួយទៀតមុខដូចជ្រូកចេះធ្វើសង្សារគ្នាកើតមកខ្ញុំវាយ៉ាងម៉េចទៅឲ្យបងឯងហើយមករកខ្ញុំមានការអីបងបងឯងនិយាយជាមួយពួកវាទៅមុខមីអូននេះវាយ៉ាប់ពេកតែយ៉ាប់ក៏ទៅទៀតដែរអូនអូនណាយគេសង្សារនឹងគ្នាមែនបើសង្សារនឹងគ្នាការស្អីហ្មងទៅការហើយសំលេចសំលំនេះហើយចាំបងយកធ្វើប្រពន្ធរបស់បងវិញបងឯងនិយាយមកបែបអញ្ចឹងបើខ្ញុំការហើយទៅធ្វើប្រពន្ធបងឯងទៅដែរខ្ញុំចាំបាច់ការជាមួយសង្សារខ្ញុំទៅស្អីមិនទៅធ្វើប្រពន្ធបងឯងហ្មងទៅតោះតែអូនឯងការហើយសំលំនេះហើយទៅបងយកអូនឯងធ្វើប្រពន្ធរបស់បងបងឯងឈួនមែនឲ្យគេការហើយយកគេធ្វើប្រពន្ធថាសង្សារខ្ញុំទៅឡាប់បងឯងមិនត្រឹមតែឡាប់ទេតែមានឈួនទៀតថាបងទៅវិញអញមកដៃលើអញយូយូមកចង់បានសង្សារខ្ញុំធ្វើប្រពន្ធវាអាងប់អេអូនអូនអូនបងហើយរកក្បាយស្អីមើលតើរកប្រពន្ធឲ្យមួយថ្ងៃមិនបានទេបងមិនជឿថារកមិនបានទេអូនកុំចោះចាញ់តោះយើងទៅមុខទៀតអញអើយអញឆ្ងល់ខ្លួនឯងដែរថាមិនយកប្តីចាស់អញ្ចឹងកើតខ្លួនចាស់មុខដូចជ្រុកហើយក្រទៀតនិស័យអូនបើខ្លួនបងមិនបានធ្វើប្រៃប្រពន្ធនឹងគ្នាគ្មានទេវាមិនអាចទៅរួចទេខ្ញុំស្អាតក៏ស្អាតឬក៏អាតាកញ្ចាយដាក់ស្នាខ្ញុំបើខ្ញុំមកឆ្លាញ់តាកញ្ចាយឯងឆាប់និយាយភ្លាមមកពេលនោះតាកញ្ចាយដាក់ស្នាខ្ញុំមែនហ៎បងតាដាក់ស្នាអូនឯងធ្វើអីអូនអ្នកប្រឹងឆ្លាញ់បងខ្លួនឯងតើវាមិនអាចទៅរួចទេខ្ញុំស្អាតប៉ុណ្ណឹងដែរមានរឿងអីទៅយកប្តីចាស់ដូចឯងអាចមិនអាចស្អីទៀតឡើងមួយឆ្នាំហើយអឺមួយឆ្នាំនោះរស់ឡើងវេទនាធ្វើស្អីក៏ខ្ញុំដែរបងចាស់ហើយបងអ៊ំជួយខ្លះធ្វើម៉េចកើតបានខ្ញុំនិយាយមកធ្វើសរសៃបងតិចអត់ទេទុកឲ្យឈឺងាប់អូយអូយហេអូនមើលអើកូនពីណានោះមើលឡើងកញ្ញើដល់គ្នាតំណឹងទីអើយកប្តីមិនដឹងតោះចូលទៅមើលកំពុងក្តៅផងហេអូនកើតអីនោះទីអើយកប្តីមែនថាណាអើអ្ហាក្រៃអូនថ្ងៃនេះកូនស្រីម៉េចឯងថាណាអើប្រឹងទៅតិចដាច់ខ្សោងាប់ឥឡូវអូនអូនឯងមិនមែនជាកូនរបស់គាត់ទេកូនម៉េចប្រពន្ធយើងយើងចម្លែកតែតាហ្នឹងចម្លែកជាយើងទៀតអូនបងសួរអូនឯងមួយមើលថាបានយកតាចាស់នឹងធ្វើប្តីឯងអូយអូយឯងថាណាចាស់ហ៎យ៉ាងម៉េចគិតតែខ្លួនឯងនៅក្មេងទៀតឡើងតែលើក្រែមមិនរួចផងខ្ញុំក៏មិនដឹងដែរថាថាបានមកយកប្តីចាស់ធ្វើអីក៏មិនកើតនឹងអូអូដឹងតែតានឹងដាក់ស្នាយហ្មងបានមកស្រឡាញ់តាចាស់នឹងហើយងប់ហើយមកពីណាចាច់ចេញពីផ្ទះអញវិញភ្លាមងើបពីក្រែមរួចផងចង់មកដេញខ្ញុំហើយឡើងចេះទៅឲ្យប្រពន្ធមកធ្វើប្រពន្ធរបស់ខ្ញុំចាំខ្ញុំឲ្យ10,000 ដុល្លារចំហើយចង់ទិញប្រពន្ធអញហ៎មកឲ្យលុយមក
ធ្វើអីមួយថ្ងៃមួយថ្ងៃចូលនេះអូនអញ្ចឹងលក់ចោលយើងលុយ10000ដុល្លារយើងទៅទិញប្រពន្ធថ្មីមួយទៀតហើយសល់លុយទៀតអូនតានឹងចាស់តែនងខ្លាំងសង្ស័យដាច់ចោលពេលកណ្ដាលផ្លូវផងហើយចូលមើលងាយអញហើយរត់ថ្ងៃមានធ្វើស្អីកាត់អត់ប្រយោជន៍នោះអូនឥឡូវតាចាស់នឹងព្រមលោកអូនឲ្យធ្វើប្រពន្ធបងហើយឥឡូវណៃគិតមិនបាទតាកញ្ចាស់នេះលោកខ្ញុំឲ្យបងហើយខ្ញុំទៅធ្វើប្រពន្ធចង់បងវិញក្រុមបាញ់ញឹមធ្វើប្រពន្ធតាកញ្ចាស់នេះខ្ញុំទៅហើយអញ្ចឹងសម្រេចហើយអូនឲ្យលុយតាចាស់ណងនឹងទៅនេះលុយប៉ុណ្ណឹងបានប្រពន្ធថ្មីទៀតហើយអញឆាប់ឲ្យលុយមកនេះនេះលុយ100ចិត្តងាប់ហើយចង់បានប្រពន្ធថ្មីទៀតមកទៅវិញចាប់ហើយអញប្រពន្ធក៏អត់លុយមានតែ100ហ្នឹងទៅយកប្រពន្ធណាបានទៀតអូយតើអូន